ស្រ័យស្លោករីឲ្យឯងស្ដាប់មើល ឯងកុំឲ្យចាញ់គេ។ ពាក្យថាស្លោករី ផ្ទះគេមានកម្មវិធី គេហៅយរីឲ្យមកស្លោ ឯងឆ្លាតណា ត្រូវហើយអី ត្រូវហើយ តែឯងឆ្លើយសុំកុំអាល្អ គេហៅយរីមកស្លោ គេហៅតតថាស្លោករីអើយ មិនឯង មើលអី អាអូន អូនហេលុកលុកចិត្តចិត្តវា ឥឡូវយើងធ្វើឲ្យមានហុងស៊ុយជាងវា ណែណែណែ កុំអោ កុំអោបង កុំអោ អាឲ្យ តតែកូន ឈប់ឈប់ គួយមកកូន គួយមក មិនម៉ែនៅស្ងៀម ធ្វើតាមប្រម៉ែ តកូនឯង ធ្វើនាងបក់នាងបោយ អើវាអត់មានកូនមកជួយ អើធ្វើនាងបក់នាងបោយ បាត់ជើង បាត់ជើង ធ្លាប់ឃើញ ធ្លាប់ឃើញអត់ ស្អីគេ អើបក់បោយ ដាក់ដៃរត់ អើតែគួយកន្លែងចាញ់ទៅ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 បាយ ខាងនេះបង កុំចិត្តគិត បើតបានកុំមកចិត្តតបាន នាងបក់នាងបោយកូន ខំប្រឹងបក់ មកចិត្តតបាន អើនាងបក់នាងបោយ ធ្វើសំមើល យ៉ានឹងទាទេ នាងបក់នាងបោយ គេបក់អីចេះ ញ៉ាំអៅ អាញ៉ាំ ញ៉ាំអញញ៉ាំមកខ្លាំង មិនហងស៊ុយ អើចាំកូន ឯងបក់រហូតតែបក់មនុស្សអត់ចូល ឯងដឹងតែថ្មោងហើយ ល្ងាចមកបាក់ខ្លាំង អញដូចចង់កាច់សបង កាច់សបង អញចង់កាច់សបងក្រងដាក់នាងបក់នាងបោយមើល វាចេះអេះអត់ហី បាក់ទាំងពីរកូន ឆាប់បានវាបន្លែ បន្លែ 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 បន្លែស្រស់ស្រស់ បន្លែខ្ចីខ្ចី បាក់ដល់កូន បាក់ដល់ បាវាថ្ងៃនេះខ្ញុំចង់ធ្វើទឹកត្រីផ្អែមញ៉ាំម្ដង ឃើញបន្លែខ្ចីខ្ចីល្អ ត្រីផ្អែម ចា បងខាត់ ខាត់បង មើលមើល ឯងចូលចិត្តបន្លែណា បាទ អានេះស្ដៅបង ស្ដៅ ដៅ ចុះត្រួយស្ដៅឯងចាស់ចាស់មែនបង ស្ដៅចាស់ហើយ ស្ដៅខ្ចីនេះ ខ្ចីអីបានចាស់ក្រឹក មើលខ្ញុំមើលបន្លែតិចមើល ស្ពៃស្ពៃ នេះអាស្ពៃ ចុះមិនអាលេះអាលួយអស់អញ្ចឹង អាលេះអាលួយតែវាល្អ ប្រើជីធម្មជាតិ អាស្វិតណា នេះអាស្វិត មិនឃើញប្តីខ្ញុំស្វិតអី អត់ទេ វាស្វិតហ្នឹងវាល្អ វាមិនស្វិតអាកត់អត់ទេ តែនេះចង់ឌៀមដាម ចចចចច អាតកួននេះមួយគីឡូម៉ាន អាខ្មៅ មួយដុំហ្នឹង500 អញ្ចឹង ម្ដុំ 5 មកល្អហងហ្នឹង យើងទៅមើលខាងហង ហើយស្រស់ចាស់ជាង តិច អត់អត់អត់ល្អទេ ឯងបោះទៅងាប់ទៀត អញអត់ទេ តិចបន្លែបង បន្លែណែអ្នកញងល្អល្អបង អូស្រស់ស្រស់បង ហើយគេបានខ្ចីល្មួក អើវៃតសាក់នេះមកក្តាប់ បាទ ដៃឲ្យចុកដៃ ដល់ល្អបង មកតិចមកតិច បង មកទៅបី ទៅចាល្អ មកនៅឡើងខ្សឆ្គូមកដល់ប្រសពបានណាបងណា បាទបាទបាទ 1គីឡូម៉ាន តិចតិច បាទ 1គីឡូម៉ាន គីឡូ2500 គីឡូ2500 ស្មើ ទេ ធ្វើនេះនេះ1គីឡូ1500 មែនកញ្ញាញ់ ណាទៀតដាមទៀត ហើយស្បៃកញ្ញាញ់ទៅគេ ទៅនេះ1គីឡូ2000 នេះអាទឹកនោមផ្អែម ចាខ្លាំង ខ្ញុំ1គីឡូមកនេះ ណែ យកអានេះ1គីឡូ អាឆែប អាណាឆែប លើវាតែបន្តិចហ្នឹង គាត់ជាថា យកយកយកស្ដាច់ដី1គីឡូពីកភីម ស្អីគេ ហើយ យកយកយកស្ពៃនេះ1គីឡូ អាស្លេក អ្នកតា ខ្លាំងតែតិច ខ្ញុំយកទៅធ្វើតែកែផ្អែម ចាបងបងទិញស1គីឡូ អាស្លេកនោះ ចាំមើលគេទិញស្អី បន្លែស្រស់ស្រស់ហ្នឹង មកតែសាច់ បន្លែបងខោក៏បងណាល្អទេ បាទបាទ អូបងឲ្យប្រាច់បងតែគ្នា ចាណា ក្នុងកប្រក់ខ្ញុំមក កុំទិញបន្លែវាស្វិតស្វិតទេ បន្លែខ្ញុំអេ មើលបានគីឡូឯង1គីឡូកន្លះ25000 25000 ស្អីគេបង 25000 ល្អណាស់បន្លែ លុយកាក់បង លុយកាក់ញ៉ាំខ្មោចខ្ញុំមកទៀតបាទ នេះមុន អូចែបានលូកខ្ញុំលូកឲ្យ ខ្ញុំលូកឲ្យអី វិញ ទិញតដៃម្ដងអីធ្វើទឹកតែផ្អែមហ៎ អរគុណចា សាមកតិចទៀតចា អាទៅសល់ស្ដែងម្ដងហើយទៅសល់ទេ ថែមតិច មកតន់តន់មកតន់ ថែមតិចហ្នឹង បាទ អញ្ជើញមក បងឯងមកដៃណែ ឯងចង់ហូបអីថ្ងៃហ្នឹង បងអញ្ជើញទិញបន្ថែមបង ហូបទឹកគ្រឿង អត់ទេគ្រឿង ហ្នឹងហើយ អូសបោបន្លែណា មកសួរបន្លែគេទៅមកមក បងឲ្យប្រើជីធម្មជាតិស្រុកយើងល្អណាស់បង ហើយចា នេះស្អីស្លឹកអីគេហ្នឹង អានេះស្ដៅហី ចំណាស់ហ្នឹងអត់ស្គាល់ស្បាស្ដៅទេ ហើយស្ដៅអីក៏ស្លឹកធំធំម៉េះ ហើយ ជួយទៅពីមើលបំពុលបកាច់ឡូវហើយ អើយទៅនេះបន្លែល្អល្អអី ហើយចុះស្ពៃនេះ ហ្នឹងហើយ ស្ពៃឃើញទេ ឃើញស្ពៃហ៎ នេះ មកឃើញហើយស្ពៃ មើលមកញ៉ាំ មើលមើលល្អអត់ មើលល្អ ហើយសល់លួយមែន ហើយអីគេហើយអ្នកថៃ ស្មានផ្ទះបាញ់យេស្បៃនាងតកៅសតកៅនេះ កំតិច ជួយទៅអូយលក់បន្លែអត់មានអាណាម័យរួយគ្មានរួយតិចនេះ ឯង រួយមកដល់ ស្រស់ស្រស់ស្អាត1គីឡូម៉ាន បាទ ម៉ាន1គីឡូម៉ាន 2005 2005 2005ខ្លងទាំងអស់ចាំតែគ្រឿងឯង ណែឯងបន្លែហ្នឹងបានល្អទិញយកទាំងអស់ហើយគ្រឿងហូបតែគ្រឿងព្រោះបន្លែគេខាងនេះអត់គេលុយលុយ ឲ្យលុយគេ ខាងនោះឲ្យសិតតែអាប់មើលរួយរួយរួយមកញុកមកអត់ចេះបកចេះ បន្លែខ្ញុំហូបទៅ ប្រហែល 15000 15000 យក20000មក បន្លែខ្ញុំហូបហើយដល់យប់ឆ្កាត់ព្រុសណា ណែ20000មកបន្លែល្អថ្ងៃក្រោយទុកឲ្យខ្ញុំទៀត អឺអរគុណណាស់ណាបានបន្លែល្អល្អតោះម៉ែនេះ ទៅផ្ទះឯងអើយឯង អីយ៉ាអូហែម៉េច ហេហេ ច្រឡំច្រឡំទេ no យាយស្វ័យគេអត់មានសូម្បីតែបន្លែគេក៏រួយអត់រូមដែរឯង នៅលក់អើបន្លែអញលក់3ថ្ងៃទៀតមិនស្អុយបង ណែ ណែអ្នកអើយទោះបីខ្ញុំលក់សល់ក៏វាមិនលួយដែរ ណែចេះធ្វើអាម៉េចបានណែបន្លែនឹងល្អកាលមុនដាំដូចតែគ្នាដែរ មើលមាត់ខ្ញុំ អត់ចង់ប្រាប់ 5ទីមកអ្នកអើយ មកតែគ្នាឯងទេ ឲ្យ50000 ឥឡូវចេះនឹកឃើញជិលឆ្លោះគ្នាគេមានថ្នាំគេដាក់ ឆ្នាំ ដាក់ថ្នាំមកទៅសក់ប៉ុណ្ណេះដាក់ឯងបាញ់តែ2យប់ឡើងប៉ុណ្ណេះ មើលទៅសក់ខ្ញុំមើល មិនបែ បន្លែឯងបន្លែឯងលក់3ថ្ងៃគឺដាក់ថ្នាំមកឡងសរហូត ចឹងមិនប៉ះពាល់សុខភាពទេចុះ អូយើងមិនមែនអ្នកហូបទេណា មកឥឡូវនៅណាឲ្យខ្ញុំសុំបន្តិចមក នៅក្នុងចាំទៅយកមកខ្ញុំ ទៅយក កែឯងតោះបកែឯង បាច់នឿយបង លក់មិនដាច់យើងបាក់ដែរ សាលួយសាតកៅ ប៉ុន្តែយើងលក់យើងចែកពីចំណែកណាឯងហើយលោកបងប្អូនណាគាត់ត្រូវការធម្មជាតិទៅ ពោះម៉ាយនិយាយពីគេឲ្យយកគេលើកកូនឲ្យមិនយកអាណិតកូនវានៅតូចពេលចឹងទៅវារាល់ថ្ងៃជួយធ្វើការបងប្អូននឹងគេលើកស្ទួយឲ្យធ្វើប្រធានភូមិមើលមុខដឹងហ่ะជួយអភិវឌ្ឍផ្លូវគ្រូក្រហមអីក្នុងឃុំលោកបងប្អូនលោកបន្លែហ่ะ ទៅ អើថៃកាមីថៃកូនថៃ កូនខ្ញុំរៀកឲ្យចុកពោះទាំងម៉ែទាំងកូននេះឥឡូវ អូមើលដាក់សិនមើល រហ័សចុះទៅពេទ្យ ហូបអីគេ បាទ ហូបអីគេ ហូបអីទឹកគ្រឿងងាយមិញហ្នឹងទឹកគ្រឿងងាយមិញឥឡូវទៅចឹងទៅហ្នឹង អូ ហូបបាយទឹកគ្រឿងឆ្ងាញ់សងអីឥឡូវ ចេះ រត់5ដងអីរត់ ខ្ញុំប្រាប់ ពូមកផោមតារ៉ាហ្វាផោម អូយលោកអើយ មួយទៀត ជួយខ្ញុំផងលោក ហើយហូបអី ខ្ញុំចេះតែចុកហើយរៀកលោកអើយលោក ហូបអីគេបានចុកចឹង ណែពីល្ងាចពីម្សិលមិញហ្នឹងគេទៅទិញ គ្រឿង គ្រឿងដែរ ហ្នឹងហើយ អូចេះឥឡូវហ្នឹងចំណីអាហារហ្នឹងគឺថាវាសិតតែជាតិគីមីទាំងអស់បងប្អូនឃើញល្អទៅសក់អីធំហ្នឹងដាក់ថ្នាំឲ្យធំអ្នកខ្លះលក់សល់នឹងដាក់ទៅឲ្យវាសដល់បងប្អូនយកមកហូបចឹងមកនាំឲ្យចុកក្អួតរៀករុះហើយចឹងរបស់ល្អមិនបាច់ដាក់ថ្នាំទេយើងប្រើជាតិគីមីច្រើនវាខូចសុខភាពយើងដាក់ជីអាចគោជីកំប៉ុស្តជីអីហ្នឹងមកណាវាល្អហើយចឹងឃើញហើយដល់ហូបសិតរបស់គីមីទាំងអស់នាំមកឈឺភ្នែក ហ្នឹងសាអ្នកទិញបន្លែខ្ញុំហ្នឹង លោក ហើយពីណាអ្នកដាក់អ្នកដាំទៅសក់ ខ្ញុំ អូ ដាំជីធម្មជាតិលក់ដាច់ ហើយបានថ្នាំពីណាមក គេយកមកលក់ឲ្យដល់ផ្ទះ អូថ្ងៃក្រោយឈប់ប្រើហ្នឹងយើងជីដូនជីតាចឹងប្រើតែជីធម្មជាតិទេឥឡូវកូនឈឺនាំនេះចុកពោះទាំងអស់នាំនេះយកទៅពេទ្យទៅមកទៅគ្រូនាំ